កុំខ្ជិលសំបនចាព្រោះបននឹងឯងជាមិត្តសម្លាញ់ជាទីពឹងជាសម្បត្តិអរិយទ្រព្យបញ្ញនិធិអនុគាមិកោហោតិតែជាប់តាមជីវិតរបស់យើងគឺយើងត្រូវពឹងបនទាំងស្រុងតែហ្មងចាហើយនឹងពុទ្ធរិកាដែលព្រះអង្គសម្ដែងបននឹងជាស្បៀងក៏ព្រះអង្គសម្ដែងប្ររពចំពោះបុត្រកោខេតកៈបននឹងជាមិត្តក៏ព្រះអង្គសម្ដែងនាំមកនៅប្រយោជន៍នាំមកនៅសេចក្តីសុខទាំងលោកយៈសុខទាំងលោកតរៈសុខនៅលើបនហើយចាំបាច់គឺត្រូវតែសន្សំដោយអង្គឯងដោយខ្លួនឯងយើងនៅជួបជុំគ្នាអ៊ូអភរិយាស្វាមីអីចេះតែបួលគ្នាទៅធ្វើបន់អីប៉ុន្តែតួបន់គឺចិត្តយើងម្នាក់សន្សំរៀងខ្លួនចឹងហ្នឹងហើយហ្នឹងយើងយល់ហើយគ្រាន់តែថារំលឹកកុំឲ្យយើងខ្ជិលកុំឲ្យយើងខ្លាចបន់កុំឲ្យថាបន់តិចតួចអីណាព្រះពុទ្ធអង្គមិនឲ្យយើងប្រមាថថាបន់តិចតួចនឹងមិនឲ្យផលអីទេព្រះអង្គឲ្យសន្សំតក់ពេញឆ្នាំងពេញក្អមទាំងពុទ្ធរិកាណាហ្នឹងហើយហ្នឹងគឺបងប្អូនកូនចៅយើងមានសទ្ធាគឺថាទ្រនៅបនកសលទទួលនៅបនកសលក្នុងចិត្តសន្តានជាជាងដែលថាធម្មជាតិដែលមានចិត្តសម្រាប់យើងសន្សំបននឹងឯងទៅយើងប្រើចិត្តហ្នឹងវាជារបស់ដែលទុកដាក់ក្នុងโลกនេះទេមិនមែនយើងយកចិត្តទៅព្រះនិព្វានទេគ្រាន់តែយើងប្រើឲ្យសំបននឹងគ្រប់គ្រាន់ទៅសម្រាប់ទៅជាអរិយមគ្គឧបតិថិតិភង្គៈឬលត់ទៅដែរតើមិនមែនទៅនិព្វានទេ